ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួត Super គុនខ្មែរ Super Boost Strong Super Knock Out គូទី1ដែលជាគូអន្តរជាតិដណ្ដើមប្រាក់រង្វាន់កម្ពុជាអាហ្វហ្គានីស្ថានទឹកទី1 round 1 បាទទឹកទី1ហាប់ខាគុនខ្មែរបង្គោលក្រហមហូសេនម៉ូបារ៉ាបាទអាហ្គានីស្ថានបង្គោលខៀវបាទតើចាំមើលមើលពេលវេលាផ្ដួលអត់ឬក៏ខាងបរទេសផ្ដួលវិញអីយ៉ាអូយមួយកែងមួយជង្គង់របស់ហូសេនចេញមកដូចជាមិនធម្មតាទេហូសេននេះបាទខ្ញុំថាគាត់ល្អល្អហើយតែឈរទឹកយូរបានប៉ុណ្ណាខ្ញុំក៏មិនដឹងដែរក្បាច់គាត់ល្អជង្គង់ បាទមកអត់មានខ្លាចហាប់ខាទេកែងកោះពីហាប់ខាជង្គង់ហាប់ខាបុកកែងរបស់ហូសេនជង្គង់ហាប់ខាកែងបោះរបស់ជង្គង់បោះមកវិញបាទបោះទៅបោះមកស្នូកំណាប់ដៃរន្ទះជើងនឹងផ្លែកែងសន្ធឹកពេញសង្វៀនពូស្រងហើយដឹមទឹកទី1ទេចាជង្គង់ជង្គង់សងវិញអកោះកែងពីហាប់ខា អូចង្គង់មួយមួយចាក់ចង្គង់សងមកអ្នកទាំងពីរលេខផ្លែចង្គង់បានល្អដូចគ្នាកែងក៏ប្រើបានដូចគ្នាកែងកោះកោះកែងសងវិញដូចគ្នាអូយកោះទៅកោះមកបាទអ្នកគ្រូជួយច័ន្ទមួយជាអាញាកដាលញែកមួយមួយតទៀតបោះពីដៃពីហូសែនអត់ត្រូវទេអាប់ខាចូលផ្ទះឆ្វេងកាប់ខាងក្រោមពីអាប់ខាទាត់មិនច្រាម្នាក់មួយបោះឆ្វេងមួយដៃជង្គង់ ចាប់ទាញចាក់ជង្គង់ជង្គង់ពីហ៊ូសែនបាទញែកមកសាទៀតបាទរៀងតឹងរៀងតឹងទាត់ក្រោមចង្គង់ឡើងជង្គង់អល្អមែនតើកែខ្លីរបស់ហ៊ូសែនអូយស្ទាំងចាំមកនេះគ្រោះថ្នាក់បែងដួលតែគាត់ព្យាយាមលោតដែរបន្តការប្រកួតទៀតដើរចូលធាក់ទប់មួយសិនផ្ទះជួយពោះទឹកមួយដៃបាទពីរដៃសងមកវិញពីរដៃកាប់ក្រោមសងមកវិញដូចគ្នាបាត់កែងខ្លីចូលគៀកបាត់ជង្គង់ហ៊ូសែនវាយកែងរុះបោះអូយកោះមករុះកែងថងហ៊ូសែននេះកោះសងវិញពីហាប់កាហាប់កាមើលឡងកែងកែងសងវិញវិញកែងរបស់ហ៊ូសែនដោយក៏កែងហ៊ូសែនវាយកែងកែងហ៊ូសែនកែងកែងមែនទេណាបាទហាប់កាទាត់ក្រោមមួយដៃរបស់ហ៊ូសែនជង្គង់ជង្គង់សងវិញជង្គង់ហាប់កាជង្គង់ហ៊ូសែនកែងកោះបន្តិចកែងកោះសងវិញកែងកោះវ៉ាវជង្គង់ជង្គង់វាយកែងកាត់កែងបុកអូយមួយដៃជួយចូលបុកបន្តការកែងពីរដៃរបស់ហ៊ូសែនធាក់ទប់មួយសិនសុំដកដង្ហើមបន្តិចបាទធាក់មួយទៀតចូលមកទៅអីដកដង្ហើមមកផ្លែសិនអដើរចូលជ្រុំតិចតិច អាប់ខាប់បច្ចេកទេសបិទមិនធម្មតាគាត់ក្រោមហៀហៀកោះកាយអត់ចេញទេចាប់ស្អិតណាស់រុចទល់ជង្គង់កោះកាយពីហាប់ខាជង្គង់អើយកិច្ចផុតចាក់ជង្គង់កិច្ចផុតណាអូ ចប់ទឹកទី1 អត់តណាអត់តមែនតែនតែក៏តឹងដែរបងប្អូននេះលើកទឹកចិត្តដល់គូបើកបាទនេះរូបភាពយឺតយឺតទឹកទី1នេះហ៊ូសែនចូលមកបត់កែងមកអូយបើខ្ញុំនិយាយជារួមមកគ្រាន់តែទឹកទី1បូកកែងរបស់អ្នកទាំងពីរមិនក្រោម30កែងទេបាទកោះអានេះយើងមានកែងឲ្យតែចេញកែងបាទកោះខ្លីផងកោះវែងផងវាយបត់ផងបាទ3ទឹកទឹកទី1បាន នៅទឹកទីក្រៅសិននៅ Super គុនខ្មែរ Super Boost Strong Super Knock Out គូទី1ដែលជាគូអន្តរជាតិដណ្ដើមប្រាក់រង្វាន់កម្ពុជាអាហ្វហ្គានីស្ថានទឹកទី2 round 2 ទី2 Super គុនខ្មែរ Super Boost Strong Super Knock Out បាទកម្រកម្រណាស់បាទឥឡូវនេះយើងមកទស្សនារូបភាពដ៏ជួយចិត្តជាបន្តទៀតបាទគូដណ្ដើមពេលវេលា ស្វែងរកថវិកា1000ដុល្លារបាទឥឡូវនេះចាក់ជង្គង់ចាក់ជង្គង់ចាក់ជង្គង់បាទអដកថយវាយដោះរៀងខ្លួនធាក់ទប់មួយសិនកន្លះនាទីហើយផុតកន្លះនាទីហើយដតក្រោមធាក់ចូលគ្រាចាក់ជង្គង់ជង្គង់របស់ហ៊ូសែនជង្គង់សងពីហាប់ខាបាទគូនេះដូចជាលេខចង់ផ្ដោតរឿងបោះបង់ការប្រកួតលឿនជាងគេណាបាទធ្វើមិនឲ្យឈ្នះសិនមើលតឹងដែរហ្នឹងណាតតតតអូយមួយជើងទៅមួយជើងមកបាទបោះស្ដាំមួយដៃ កែងកាប់ក្រោមពីហាប់កាយ៉ា1នាទីរំលងផុតទៅក្នុងទឹកទី2សល់2នាទីទៀតអូ2 3ដៃសងវិញបាទចូលគ្រាអោបអោបចាក់ជង្គង់មួយមួយរុញចាស់ចេញពីហាប់ខាហាប់ខាដៃជន់ជ្រុំតិចតិចទាត់ឆ្វេងមួយសិនបាទហុយសែនញាក់ចាំមកវាយចាំទឺដងដាក់មួយទៀតអូបើឆិតក្បាលពួនតិចបោះជង្គង់សងទៅមកបាទចាក់ជង្គង់អាយ៉ាវាយកៃខ្លីដូចស្បោយកៃហើយបាទទឹកពីរនេះអូនៅសម1នាទីកន្លះទៀតអូកែងបកែងបុកកែងបត់នេះចាប់ដើមមកសមរភូមិកែងចាប់ដើមចេញមកបាទលោកអ្នកស្រីអញ្ញាកណាញែកតិចដើរចូលធាក់ទប់ធាក់ទប់ធាក់ទប់មួយទៀតពីហ៊ុនសែនគាត់ក្រោមអត់គាត់ក្រោមសងវិញ2 3ជើងជ្រុំ1នាទីចុងក្រោយក្នុងទឹកទី2ជង្គង់របស់ហាប់ខាជង្គង់មួយសារទៀតកែងអអូអូអូយបាទអានេះស្រីញ៉ាក់ខ្លាញ់ញ៉ៃបន្តិចបន្តការប្រកួតគាត់ក្រាបអូយវត្តមួយដៃខុសលោកជោគបុកកៃបានបន្តិចបុកកៃមួយទៀតបាទសព្រះរាមមិញតែយល់មកវិញជង្គង់គ្រាគ្រាគ្រាចាក់ជង្គង់មួយអូយបន្តការប្រកួតទៀតបាទអ20វិនាទីចុងក្រោយក្នុងទឹកទី2ជង្គង់តែកាប់ក្រៅអូអូអូបាទគល់ចាប់ដើមរបើកគល់ចាប់ដើមរបើកហើយតែអូអូ បកសយុទ្ធ corner បាទ 1 2 3 ចាប់ដើមហើយចាប់ដើមដល់វគ្គរត់ហើយ 6 អាយ៉ាដល់ជួងតាន់ 8បុក ដល់ជួងតាន់តទៅរួចទៀត ចប់ទឹកទី2 ចប់ទឹកទី2ហើយបាទយើងចាប់អត់មើលទឹក3ទាំងអស់គ្នាអរគុណសូមសម្រាប់មួយផ្លែតសិន ចង់ឡងខ្ញុំមិនអត់ចំណងចង់ឡងខ្ញុំមិនអត់ចំណងចង់ឡងនេះ superstar ខ្ញុំថា idol បងប្អូនអើយអត់តាន់បានប្រកួតទឹក3ផងឥឡូវនៅខាងអ្នកកីឡាករអាហ្គានីស្ថានសុំបោះបង់ការប្រកួតបាត់ហើយអញ្ចឹង2ទឹកត្រឹមតែ2ទឹកទេឥឡូវយើងមកទស្សនារូបភាពយឺតយឺតទឹកទី2សិនបាទបាទគាត់លបើកលបើកឬបាត់ហើយលបើកគល់បាត់ហើយបាទបើការកាប់គល់រំជួយមេឃរបស់ហាប់ខានេះរំជួយពេញសងវៀនប៊ូស្ត្រងអីហ្នឹងបាទមានអីទៀតជួបពេជ្រសង្ហៈបាន2ទឹកឥឡូវជួបហាប់ខាបាន2ទឹកបាទអញ្ចឹងហាប់ខាកាន់កំណត់ត្រាទឹក2បាទកាន់កំណត់ត្រាទឹក2តែក៏ជាប្រវត្តិសាស្ត្រដែរបាទតាំងពីបើកមកអត់មានកីឡាករណាផុតទឹក2នេះទេបាទគូមួយនេះ បាទសូមអរគុណកីឡាករបង្គោលក្រហមហាប់ខាកម្ពុជាទទួលបានជ័យជំនះដោយវាកីឡាករបង្គោលខៀវមកពីប្រទេសអាហ្គានីស្ថានដោយបោះបង់ការប្រកួតនៅក្នុងទឹកទី3